យើងរៀននៅសាកលមួយណាយើងរៀន major អីគេដែល relate ជាមួយនឹង field IT ដែលគ្នាយើងពេលច្រើនគាត់ចង់រៀន IT ហ្នឹងគាត់ឆ្ងល់បែបហ្នឹងគាត់សួរបែបហ្នឹងហើយវីដេអូមួយនេះគឺ inspire មកពីមិត្តភ័ក្តិបងប្អូនខ្ញុំគឺពួកគាត់ទៅតែចប់បាក់ឌុបដល់អញ្ចឹងគាត់សួរច្រើនដែរតាក់ទងជាមួយនឹងថាតើរៀន major អីគេនៅសាកលវិទ្យាល័យហើយរៀនសាកលមួយណាល្អអីចឹងទៅណាអញ្ចឹង by the way ខ្ញុំចង់ inform គ្នាថាបងប្អូនមកខ្ញុំបងប្រុសរបស់ខ្ញុំគឺគាត់បញ្ចប់ជាមួយនឹងការប្រឡងបាក់ឌុបហើយហើយលទ្ធផលក៏ចេញដែរនៅថ្ងៃ20គឺគាត់ទទួលបាននិទ្ទេស B ហើយ congratulation. Okay ខ្ញុំមាន message តិចតួចទៅគ្នាយើងដែរអ្នកដែលទៅចប់បាក់ឌុបអញ្ចឹងខ្ញុំចង់ប្រាប់គ្នាយើងថាបើគ្នាទទួលបាននិទ្ទេសល្អអញ្ចឹងគ្នាយើងគួរតែសាទរត្រេកអរជាមួយនឹងអ្វីដែលគ្នាយើងបានហ្នឹងចោះប៉ុន្តែគ្នាយើងសម្រាប់គ្នាយើងដែលគាត់អត់ទទួលបាននិទ្ទេសល្អអត់ទទួលបានអីដែលគាត់ចង់បានខ្ញុំលើកទឹកចិត្តឲ្យគ្នាយើងកុំកុំគិតអីច្រើនកុំបាក់ទឹកចិត្តអីព្រោះអីពេលគ្នាយើងគិតច្រើនបាក់ទឹកចិត្តឬក៏គ្នាយើងធ្លាក់ខ្លួនទៅ depression ធ្លាក់ខ្លួនដល់ធ្ងន់ធ្ងរដោយសារតែលទ្ធផលទាំងអស់ហ្នឹងខ្ញុំគិតថាវាអត់សមតម្លៃអញ្ចឹងខ្ញុំចង់ពន្យល់ប្រាប់គ្នាយើងថានៅមានរឿងច្រើនទៀតដែលគ្នាយើងនឹងជួបក្រោយវិទ្យាល័យចឹងនៅមានរសជាតិច្រើនទៀតតែគ្នានឹង test ហើយគ្នាយើងនឹងចាប់ប្រើ feel ហ្មងពេលគ្នាយើងឆ្លងកាត់បទពិសោធន៍នៅមហាវិទ្យាល័យ4ឆ្នាំឬក៏គ្នាយើងឆ្លងកាត់តា4ឆ្នាំ5ឆ្នាំក្រោយមកពីជីវិតវិទ្យាល័យហ្នឹងគ្នាយើងនឹងចាប់តាមមានអារម្មណ៍ហ្មងថាមិនបានត្រូវទៅពិបាកចិត្តរឿងនេះតេស្តអីចឹងណាពីមុនគ្នាឆ្ងល់ខ្លួនឯងចឹងហ្មង okay ហើយ everything ដែលខ្ញុំនិយាយគឺ based on experience ដែរអឺយ៉ាខ្ញុំលើកទឹកចិត្តគ្នាយើងគួរតែកុំកុំបាក់ទឹកចិត្តអីហើយយើងផឹងបន្ថែមទៀតគួរតែលើកទឹកចិត្តខ្លួនឯង motivation បន្ថែមទៀតទៅមុខទៀតព្រោះមានរឿងច្រើនដែលគ្នាយើងនឹងជួប okay ឡើងចាប់តាមតើរៀនសកលមួយណាសំណួរដំបូងគេរៀនសកលមួយណា okay អឺអញ្ចឹងអឺបើគ្នាសួរខ្ញុំថារៀនសកលមួយណាខ្ញុំសួរគ្នាយើងវិញថាតើគ្នាយើងមាន intent ចង់បានអីយើងគិតលើគោលដៅរបស់យើងវិញ okay ឥឡូវខ្ញុំចង់រៀន IT ហ្នឹងចង់ធ្វើ website ឬក៏ចង់ធ្វើកម្មវិធីនៅលើទូរស័ព្ទឬក៏ចង់ធ្វើកម្មវិធីនៅលើ computer ឬក៏ចង់ធ្វើជាអ្នក security ឬក៏ខ្ញុំនិយាយ cyber security អីគ្នាយើងបែរជាអត់អត់អត់យល់ទេពាក្យហ្នឹងបែរខ្ញុំចង់ចេះ hack ចង់អីចឹងឥឡូវនិយាយពាក្យ hack វិញចង់ចេះ hack okay ចង់ដឹងតាក់ទងមួយ hack អឺចង់ធ្វើ game មកគេហៅគ្នាចង់ធ្វើ game អឺចឹង those អាទាំងអស់ហ្នឹងជាចំណុចដែលយើង count ថាជាគោលដៅគោលបំណងរបស់គ្នាយើងហ្នឹងអញ្ចឹងឬក៏អ្នកខ្លះទៀតគាត់ថាខ្ញុំឃើញគេធ្វើការ IT ទៅបានដូចច្រើនគេធ្វើការនៅធនាគារ okay អញ្ចឹងអាទាំងអស់ហ្នឹងក៏ជាចំណុចដែរក៏ជាចំណុចនៃគោលដៅរបស់គ្នាយើងដែរឲ្យតែគ្នាយើងរកឃើញប៉ុណ្្នឹងមក okay យើងអាចដោះស្រាយអាសំណួរទាំងអស់ហ្នឹងបានហើយតោះអញ្ចឹងឧទាហរណ៍ថាគ្នាយើងចង់ធ្វើការនៅធនាគារអញ្ចឹងពេលដែលគ្នាយើងទៅរើស major រៀននិងរើសសកលរៀនគួរតែរើសសកលណាដែលមាន provide នៅ major មាន field ជាប្រភេទ fintech. Fintech បានន័យថា financial បូកនឹង technology អញ្ចឹងទុគួរតែរករបៀបអញ្ចឹងអញ្ចឹង IT ដែលតាក់ទងជាមួយនឹង financial. Okay អាហ្នឹងគ្នាយើងអាចទៅធ្វើការតាក់ទងជាមួយនឹងនេះបានហើយ។